លីនិកលេងឆាយឯកទេសសម្លាក់ឆ្អឹងបរិះម្នាក់ដែលផ្ទះកំភ្លៀងស្ត្រីឲ្យដួលអកូតព្រោះតែចំនួនពាកសម្ដីបន្តិចទួចចាប់ខ្លួនបានហើយបាទបរិះម្នាក់បាននឹងកំពុងរងការឆ្កោលទោសយ៉ាងខ្លាំងពីមហាជនបន្ទាប់ពីរូបគេបានផ្ទះកំភ្លៀងនារីម្នាក់ឲ្យដួលអកូតទៅនឹងខ្នល់បន្ទាប់ពីមានចំនួនពាកសម្ដីបន្តិចទួចបាទដែលហេតុការណ៍នេះបានកើតឡើងកាលពីថ្ងៃទី9ខែមេសាឆ្នាំ2019នៅចំណុចផ្លូវលេខ136កាយនឹងផ្លូវលេខ15សង្កាត់ផ្សារកណ្ដាលទី1ខណ្ឌដូនពេញបាទយោងតាមស្ត្រីដែលជារងនៅការវាយដំនោះបានឲ្យដឹងថាមុនពេលកើតហេតុបរិះបកហឹងសាបានបើករថយន្តយ៉ាងលឿនចូលទៅទីឆ្នាំពេទ្យដោយឃើញរថយន្តបើកលឿនស្ទើរតែបុកខ្លួនដែលកំពុងដើរនោះនារីរងគ្រោះក៏បានលាន់មាត់ថាប្រញាប់ទៅណាហេតុអីក៏បើកលឿនម្ល៉េះបាទតាមការរៀបរាប់របស់នារីរងគ្រោះបាទដឹងទៀតថាក្រោយខ្លួនលើកឡើងបែបនេះបរិះបកក៏បង្កហឹង្សាក៏បានជេរម្រាយរបស់ខ្លួនហើយក៏បានជេរនាងក៏បានទាយតបទៅវិញបាទបន្ទាប់មកនារីរងគ្រោះក៏ត្រូវបានបរិះនោះបានវាយមួយដៃឡើងអុកគូតបាទគឺយើងមើលនៅលើវីដេអូគឺថាគាត់វាយដៃឆ្វេងចំមុខតែម្ដងគឺបាទដួលអុកគូតតែម្ដងបន្ទាប់ពីវាយហើយបរិះនោះបានបើករថយន្តចេញទៅបាត់ទៅបាទហើយរថយន្តនោះម៉ាក Fortuner ពណ៌សពាក់ស្លាកលេខ2AO3386 បាទឥឡូវដល់បន្ទាប់មកគឺនារីរងគ្រោះបានដាក់ពាក្យបណ្ដឹងបាទហើយរហូតមកដល់ថ្ងៃទី11បាទរសៀលថ្ងៃទី11ខែមេសានេះកងកម្លាំងកងរាជវរហាត់រាជធានីភ្នំពេញបានចាប់ខ្លួនបរិះនោះបានហើយបាទដែលគាត់មានឈ្មោះឡាវប៊ុនភ័ក្រអាយុ43ឆ្នាំមុខរបរជាអ្នកបើកបរឲ្យក្រុមហ៊ុនឯកជនមួយបាទឥឡូវនេះក៏រៀបវហាត់កំពុងតែធ្វើការសាក់សួរដើម្បីបន្តសំណុំរឿងបញ្ជូនមកកាន់តុលាការបាទហើយករណីនេះគឺថាក៏រៀបវហាត់បានរកឃើញហើយម្ចាស់ក្រុមហ៊ុនក៏រួមសហការគ្នាជាមួយនឹងក៏រៀបវហាត់ទើបនាំខ្លួនបរិះនោះបាននៅថ្ងៃទី11នេះបាទបាទចឹងយើងដឹងហើយក្រាន់តែពាកលើសលោះបន្តិចបន្តួចមិនចេះអនុគ្រោះទី1ទី2ទៀតលោកជាអ្នកបើកបរលោកដឹងពីច្បាប់ចរាចរណ៍ខ្លាំងណាស់ប៉ុន្តែលោកបំពាននឹងច្បាប់ចរាចរណ៍ហើយដល់ទៅពេលគេថ្វាឲ្យលើសលោះបន្តិចតួចខឹងគេគឺឯងរឹកហើយខ្លួនឯងជាប្រុសទៅទៀតបាទហ៊ានទៅវាយស្ត្រីភេទបាទអញ្ចឹងលោកចង់និយាយបែបអីសិតស្មើគ្នាទៅបាទសិតស្មើគ្នាវាយបានបាទជាប់គុកបានដូចគ្នាបាទព្រោះអីលោកជាអ្នកបង្កជំនួសកើតឡើងមកបាទអញ្ចឹងយើងគប្បីកំយល់គំរូតាមតកងឡានបែបនេះបាទគេហៅថាឆ្កែបំរើបាទគឺបំរើឲ្យក្រុមហ៊ុនបែរជាមិនបំរើឲ្យការងារឲ្យល្អទៅក្រុមហ៊ុនទេបែរជាធ្វើឲ្យក្រុមហ៊ុននោះមានតម្លៃទាបទៅតាមខ្លួនទៀតដល់គេវាយតម្លៃថាក្រុមហ៊ុននោះជួលបុគ្គលិកដែលជាអ្នកបើកបរធនប្រភេទអន់អកតេបាទអមនុស្សធម៌បាទខ្វះការយោគយល់បាទគេជាមនុស្សគេហៅថាប្រភេទឈាមក្តៅឈាមរាវបាទក៏ខ្លោកបាទឲ្យដឹងហើយកាលណាឈាមរាវវាធំម្ល៉េះឥឡូវបាទអរគុណច្រើននេះយើងគ្រាន់តែមិនចង់មិនចង់ឲ្យយើងមិនមែនជាអ្នកជន់ប្រលិចទេបាទគ្រាន់តែយើងនិយាយពីសារបានវាអញ្ចឹងក្នុងនាមជាមនុស្សប្រុសគឺត្រូវមានភាពអត់ធ្មត់ខ្លាំងបាទហើយជាពិសេសយើងជាអ្នកបើកបរទៅទៀតយើងកាន់តែត្រូវអត់ជាស្រ័យបាទត្រូវអនុគ្រោះមិនមែនយើងច្រឡំខំយកអារបៀបឯងអ្នកខ្លាំងចុះវាយណាក៏បានតាមពិតទំនើងតាមឡានឃើញឡានរបស់គេទំនើបតាំងខ្លួនឯងទំនើបតាមឡានដែរតែខ្លួនឯងនេះក៏ជះគេសោះបាទហ្នឹងហើយបាទអរគុណច្រើនក្នុងរឿងនេះយើងទុកឲ្យសមត្ថកិច្ចនិងតឡាការបន្តការដោះស្រាយហើយនឹងសងជំងឺចិត្តទៅលើគាត់ចោះគាត់វាយគេដាច់ផ្ងាហ្នឹងបានន័យថាគាត់ខ្លាំងហើយបាទឥឡូវក៏ត្រូវតែខ្លាំងដែររលួយសងគេឲ្យដាច់ផ្ងាដូចគ្នាបាទ